បាទសូមគោរពជម្រាបសួរមិត្តភក្តិបងប្អូនទាំងអស់គ្នាបាទស្វាគមន៍ជាថ្មីការចូលមកកាន់ឆាណែលថ្នាំខ្មែររបស់ខ្ញុំថ្ងៃនេះខ្ញុំមកចេញរូបមន្តឱសថបុរាណម្យ៉ាងសាតែបងប្អូនក៏មានការសាកសួរច្រើនបញ្ហាលើចិត្តអាស៊ីតអញ្ចឹងថ្នាំចិត្តអាស៊ីតឬមុនខ្ញុំបានប្រាប់ឲ្យមកសារហើយយើងប្រើជាមួយនឹងរុក្ខជាតិរុក្ខឱសថម្យ៉ាងនេះឈ្មោះថាដើមពុកមាត់ឆ្មាហ្នឹងឯងគឺយើងបោចវាទៅដាំទឹកផឹកប៉
សម្រាប់បងប្អូនថ្មីអាចចុចចំពោះបងប្អូនដែលមានបញ្ហាលើចិត្តអាស៊ីតបាទលើចិត្តអាស៊ីតបងប្អូនគួរតែពិនិត្យពិគ្រោះជាមួយគ្រូពេទ្យដែលបានច្បាស់លាស់សិនអាការៈនៃការលើអាស៊ីតបងប្អូនអាចមានអាការៈដូចជាហើមនេះអាដៃយើងនេះបាទហើមអាដៃនោះហើមឡើងកពីងកពីងអូឈឺចាប់មែនទែនបាទលើចិត្តអាស៊ីតគឺពិបាកខ្លាំងណាស់វាមានការឈឺចាប់ឈឺកលៈដៃកលៈជើងឈឺអាថ្នាំងដៃថ្នាំងចូលនោះឈឺលង្ហើមខ្លះឡើងពោមកទៅគួរឲ្យអាញើតខ្លាំងណាស់បាទអញ្ចឹង បងប្អូនបើសិនណាមានអាការៈធំទៅចាប់ដើមកើតឬមួយក៏កើតហើយក៏បងប្អូនអាចសាកល្បងបានបាទជំងឺរូបមួយនេះគឺយើងយកស្មៅព្រះក្លប់បាទយើងហៅថាស្មៅព្រះក្លប់ឬមួយស្មៅព្រះក្រាបបាទស្មៅព្រះក្រាបហ្នឹងមួយទៀតគឺយើងប្រើជាមួយនឹងស្លឹកតយអញ្ចឹងយើងបេះស្មៅព្រះក្រាបប្រមាណជា បាទហើយយើងហាលឲ្យក្រៀមបាទហាលមកសពាត់មកក្រៀមអីទៅក៏បានដែរបន្ទាប់មកគឺបងប្អូនបេះស្លឹកតយប្រមាណជា4-5សន្លឹកមកបាទយើងហាន់បញ្ចូលគ្នាមកហើយយើងដាំទឹកពីលីត្រអីទៅបាទមកច្រោបប៉ុណ្ណឹងយើងដាក់ទឹកប្រហែលជា2លីត្រទៅហើយយើងងាស់វាចេញជាតិតិចមកបាទងាស់វាសមលីត្រកន្លះអីទៅឬក៏ស្ទើរជាងហ្នឹងឯងក៏ច្រើនហ្នឹងតិចក៏បានដែរតែយើងងាស់វាឲ្យចេញជាតិតិចមកបាទដើម្បីមានប្រសិទ្ធភាពថ្នាំខ្ពស់អូខេ អញ្ចឹងការតមយើងការតមតិចបងប្អូនកំឡុងពេលដែលមានបញ្ហាហ្នឹងគឺសាច់បាទបងប្អូនតមសាច់ឲ្យមែនទែនយើងហូបបានតែសាច់ត្រីអីហ្នឹងណាបាទសាច់ដែលដូចជាសាច់ខ្លាញ់សាច់អីហ្នឹងព្យាយាមកុំបរិភោគវាអីដូចជាមាន់ទាកង្កានបាទសាច់គោសាច់ជ្រូកអីហ្នឹងវាជាបណ្ដុំបញ្ហាដែលធ្វើឲ្យមានបញ្ហាអាស៊ីតកើតឡើងហើយជាពិសេសគ្រឿងស្រវឹងបាទជាតិអាល់កុលជាតិហ្គាសហ្នឹងក៏បងប្អូនផ្អាកសិនទៅបាទ ក្រៃកំឡុងពេលឈឺនឹងគឺពិបាកណាស់ជំងឺអាស៊ីតនេះពេលខ្លះក៏មើលជាពេលខ្លះក៏មើលមិនជារូបមន្តមួយនេះសម្រាប់បងប្អូនឈឺថ្មីថ្មីបើបងប្អូនឈឺយូរយារហាមហើយបងប្អូនចង់សាកក៏សាកបានប៉ុន្តែមិនប្រកាសថាជាមួយរយទេរយទេបាទជួងបងប្អូនដែលមានបញ្ហាហើយថាអស់ជម្រើសគឺបងប្អូនអាចសាកល្បងបានបាទយើងសាកល្បងផ្នែកជាមកទឹកអីទៅគឺបងប្អូនដឹងពីលទ្ធផលថាធូរមិនធូរអីក៏បងប្អូន បើសិនណាធូរទេក៏បងប្អូនព្យាយាមផឹកបន្តបន្តទៀតទៅបាទវាពិតជាភាសាមែនទែនបងប្អូនមិនធូរទេបាទយើងអាចទៅគ្រូជាមួយលោកគ្រូពេទ្យឬមួយក៏ទៅរកដុកទ័រណាប្រកាយប្រកាយទៀតបាទព្រោះថានេះវារូបមន្តពីបរមបរាណយើងមកបាទចែករំលែកដឹងតតគ្នាបាទអញ្ចឹងខ្ញុំរំលឹកឡើងវិញតិចគឺយើងប្រើស្មៅព្រះក្លប់ហើយនឹងស្លឹកតយតពីមុខនឹងទេយើងស្មៅព្រះក្លប់បោចមកយើងហាន់ច្រាមមួយម៉ាត់ហើយយើងហាលឲ្យស្ងួតទៅហើយយើងដាក់ស្ល
chốt chất axit nó trong riêng cái bài dương bàn. Ok, rồi chúng ta sẽ bong phôn ai cảm ơn xã xu bật thay bàn và xin bong phôn nguyên chứng ngữ xem xinh của bong phôn ai cảm ơn xu thật là cừu dùng chứng này ta miền rụp của môn thân nam ấy đầm ấy chút chế ba chứng ngữ nâng ẩn chứng của bong phôn ai cảm ơn xã xu bàn này kênh chứng nhận chạm chúc nền video kỳ tí bắt xong một con sông chung điệp lìa.